ទូរទស្សនវិកជនជាទីគោរពអនុញ្ញាតឲ្យយើងខ្ញុំផ្ដល់ជូននូវព័ត៌មានសំខាន់ៗបន្តទៅទៀតហើយភារៈបន្តលោកសខានជម្រាបជូននូវព័ត៌មានបន្ថែមបាទតបផងបាទមិនមិញខ្ញុំបានផ្សាយថានៅមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញហ្នឹងមានការតវ៉ាពីរឿងបារម្ភពីការដោះដូរឬក៏លក់អីចឹងជាដើមមិញខ្ញុំបន្ថែមថាអ្នកដែលតវ៉ាហ្នឹងបុគ្គលិកពេទ្យប្រមាណជា300នាក់ដែលខ្ញុំដកស្រង់ពីការអះអាងរបស់បុគ្គលិកពេទ្យលោកលើកឡើងចឹងណាប៉ុន្តែមិញនេះគឺលោកសុកសគុណដែលជាប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញក៏បានទូរស័ព្ទមកតបវិញថាបុគ្គលិកនៅក្នុងមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញនឹងមានប្រមាណជា188នាក់ទេបាទហើយអ្នកដែលតវ៉ាកាលពីម្សិលមិញនេះគឺមានតែ22នាក់ទេហ្នឹងលោកលើកឡើងអញ្ចឹងណាបាទអញ្ចឹងជាការតបរបស់លោកដូច្នេះខ្ញុំបាទសូមជូនប្រប៉ុណ្ណឹងហើយទុកជូនភាគីទាំងពីរធ្វើការសម្រុបសម្រួលដោះស្រាយគ្នាដោយសន្តិវិធីដើម្បីជាប្រយោជន៍របស់បងប្អូនប្រជាប្រដ្ឋព្រោះមន្ទីរពេទ្យនឹងទី1គឺមន្ទីរពេទ្យដែលទទួលព្យាបាលជំងឺដល់បងប្អូនប្រជាប្រដ្ឋដែលក្រីក្របាទអេម្ដាយខ្ញុំធ្លាប់ទៅវះកនៅនោះបាទប្រហែលឆ្នាំមុនបាទប្រហែលឆ្នាំមុនហ្នឹងបាទវះកពកណាបាទហើយបងប្អូនប្រជាប្រដ្ឋដែលកំពុងព្យាបាលនៅនោះគឺថាក៏មានការព្រួយបារម្ភខ្លះៗដែរថាបើមានបញ្ហាអញ្ចឹងថាតើស្ថានភាពជំងឺពួកគាត់ហ្នឹងទៅយ៉ាងម៉េចបាទបាទចំពោះចំនួនអ្នកដែលចូលរួមធ្វើការតវ៉ាហ្នឹងគឺថាត្រូវបានផ្សព្វផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយផ្សេងៗក៏ថាប្រមាណជា300អ្នកដែរបាទអរគុណលើសូមអនុញ្ញាតប៉ុណ្ណឹងហើយជូនព្រះទលោកបត្រាបន្តចុះបាទសូមអរគុណលោកសខារឿងបន្តនៅក្នុងខេត្តបាត់ដំបងគឺកាលពីថ្ងៃម្សិលមិញគឺខាងនគរបាលចរាចរណ៍ផ្លូវគោកជើងគោកលោកបានចាប់ផ្ដើមរឹតបន្តឹងចរាចរណ៍ជាពិសេសនោះគឺផ្ដោតសំខាន់ទៅលើអ្នកដែលមានរថយន្តក្រុងបាទរកស៊ីរថយន្តក្រុងនោះគឺឲ្យចាប់ផ្ដើមចេញពីក្នុងក្រុងដើម្បីបញ្ជាការកកស្ទះទៅចាប់ផ្ដើមចាប់ម៉ូយឬក៏លក់សំបុត្រអីនៅក្រៅក្រុងវិញបាទទៅទួលមុខផ្សារទំនើបពូភួយបាទភួយយ៉ាងហ្នឹងណាបាទហើយបើតាមការលើកឡើងបន្ថែមពីលោកម៉ែនបូរីដែលជាផ្នែកនគរបាលចរាចរណ៍ជើងគោកលោកបានបញ្ជាក់ថាតាមបទបញ្ជាផ្ទាល់ពីលោកសានកឹមសៀនដែលសានកឹមសានបាទជានាយកការិយាល័យនគរបាលចរាចរណ៍ជើងគោកខេត្តបានបញ្ជាក់ក៏ដូចជាដាក់បទបញ្ជាឲ្យក្រមការងាររបស់លោកនឹងចុះអប់រំណែនាំជំរុញឲ្យក្រមហ៊ុនរថយន្តក្រុងទាំងអស់ទលក់សម្បត្តិចាប់ម៉ួយនៅក្រៅក្រុងមុខផ្សារទំនើបភូពុយណែភូពុយឯអានត្រូវរបស់គេបានដងចេញក្នុងក្រុងបាត់ដំបងដើម្បីបញ្ជាការកកស្ទះនៅចរាចរណ៍ក្នុងក្រុងបាទហើយលោកបន្ថែមថាការអប់រំណែនាំនេះមានរយៈពេល2ថ្ងៃមកហើយបាទដោយមុននឹងចូលអនុវត្តបង្ក្រាមុននឹងចូលអនុវត្តក៏ដូចជារៀបចំជំរុញឲ្យបណ្ដារថយន្តគឺមិនបានស្ដាប់តាមបទបញ្ជានេះគឺចាប់ស្ទួយរថយន្តដែលគេហៅថាបើសិនជាខាងក្រុមហ៊ុនណារថយន្តណាមួយដែលមិនបានព្រមស្ដាប់បទបញ្ជារបស់អាជ្ញាធរក្រុងត្រូវតែផាកវិន័យនិងអូសយករថយន្តទៅកន្លែងចរាចរណ៍ការិយាល័យចរាចរណ៍ផ្លូវគោកបាទលោកបន្ថែមថាមកដល់ពេលនេះកន្លងមករថយន្តក្រុងទាំងអស់គឺអាជ្ញាធរក្រុងបានដំបងបានជំរុញឲ្យចតលក់បាទសម្បត្តិចាប់ម៉ួយនៅក្រៅក្រុងមុខផ្សារទំនើបភូពុយជាច្រើនឆ្នាំមកហើយតែរថយន្តក្រុងទាំងអស់នោះគឺមិនព្រមទៅឡើយទើបកម្លាំងចុះមកអប់រំបន្ថែមទៀតបាទដើម្បីរត់បន្តបន្ថែមទីមួយនោះគឺមានការកំណើប្រជាពលរដ្ឋមានការកើនឡើងអញ្ចឹងទេសូមឲ្យខាងភៀកគីរថយន្តក្រុងនឹងឲ្យចេញមកពីខាងក្រុងក្រុងទៅចាប់ផ្ដើមនៅក្រៅក្រុងវិញដើម្បីងាយស្រួលកុំឲ្យមានការកកស្ទះចរាចរណ៍បន្ថែមទៀតដូចពេលមុនហើយម្ចាស់រថយន្តក្រុងបាទខាងសូរិយាខាងលើនេះនឹងកាពីតូលោកបានដឹងថាបើទោះបីអង្វរកនគរបាលមិនឲ្យស្ទួយរថយន្តរបស់ក្រុមហ៊ុនខ្លួនពីសមត្ថកិច្ចក៏ដោយក៏គេនៅតែមិនព្រមដែរពីព្រោះថាអ្នកស្រីគ្រប់តាមការណែនាំរថយន្តទៅចតម៉ួយនៅបេនសាទំនើបពូពុយទាំងអស់ហើយប៉ុន្តែរថយន្តមួយគ្រឿងនេះនៅសល់តែមួយគ្រឿងនេះគឺអាចបានចូលទេដោយសារជាប់ភឿពេញបាទជាប់ភឿពេញនឹងរបស់របរនៅខាងក្រោមច្រើនអញ្ចឹងទេសូមឲ្យដាក់ហើយសិនទៅចាំឲ្យនាំយកមកចរាចរក្រុងអញ្ចឹងសូមតែប៉ុណ្្នឹងនេះកុំអាចតន់អូសរថយន្តរបស់គាត់ទៅកន្លែងការិយាល័យចរាចរក្រុងអីបាទសូមពឬក៏សូមវកសូមទទួលតែប៉ុណ្្នឹងទេបាទសូមបញ្ចប់តែប៉ុណ្្នឹងយកហ្នឹងឯងអរគុណឥឡូវខ្ញុំបាទសូមអនុញ្ញាតជូនព័ត៌មានពាក់ព័ន្ធនឹងវិស័យសុខាភិបាលបន្តទៀតមកខ្ញុំចេញពីមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញឥឡូវខ្ញុំទៅមន្ទីរពេទ្យប្រកបសមៈវិញម្ដងដែលបងប្អូនហៅថាមន្ទីរពេទ្យលោកសង្ឃនេះបាទទីពេទ្យប្រកបសមៈប៉ុន្តែមិនមែនជារឿងក្តៅកគុកតវ៉ាឲ្យមិនឬមិនប្រកដីណាមួយទេគឺថាមន្ទីរពេទ្យដែលប្រកបសមៈបានចាប់ដៃជាមួយនឹងសាកលវិទ្យាល័យស៊ីនជុនយ៉ាងបាទដែលជាសាកលវិទ្យាល័យជំនាញផ្នែកខែថាវិជ្ជសាស្ត្រសុខាភិបាលអញ្ចឹងណាបានចាប់ដៃគ្នានេះគឺថារឿង
បកើតឲ្យមានការពិនិត្យជាតិស្ករហើយនឹងសម្ពាធឈាមតាមប្រព័ន្ធទូរស័ព្ទដៃទំនើបលុយបញ្ញាគម្រោងគឺ19អ្នកដំបូងនេះគឺជាគម្រោងដែលចាប់ដើមដំបូងសិនសាកល្បងថាតើប្រសិទ្ធភាពនៃការពិនិត្យជាតិស្ករតាមប្រព័ន្ធទូរស័ព្ទដៃហើយនឹងសម្ពាធឈាមនឹងគឺថាដំណើរការទៅដាក់យ៉ាងដូចម្ដេចគេមានម៉ាស៊ីនអីគេច្រើនណាបច្ចេកទេសណាហើយនឹងទូរស័ព្ទដៃមួយគ្រឿងជូនដល់បងប្អូនដែលត្រូវពិនិត្យនឹងហើយផ្ដល់ព័ត៌មានតាមប្រព័ន្ធគេហៅថាទូរស័ព្ទនឹងឲ្យមកវិជ្ជបណ្ឌិតដែលគេមានប្រព័ន្ធមកគេចាំទទួលនៅព័ត៌មានឬទិន្នន័យពីអ្នកជំងឺទំនើបហើយបើសិនជាពិនិត្យអ្នកវិជ្ជបណ្ឌិតនឹងគាត់ទទួលបានព័ត៌មានដូចជាមិនប្រក្រតីគាត់នឹងអញ្ជើញអ្នកជំងឺនឹងមកកាន់មន្ទីរពេទ្យភ្លាមតែបងអូចឹងកុំឲ្យមានបញ្ហាពីព្រោះពាក់ព័ន្ធនឹងជំងឺទឹកនោមផ្អែមជំងឺលើសឈាមជំងឺលើសជាតិស្ករនឹងសិតតែជាជំងឺមួយដែលប្រហែលណាហើយមិនមែនមើលមួយថ្ងៃជាទេជំងឺទឹកនោមផ្អែមគឺរាប់ឆ្នាំអញ្ចឹងត្រូវតាមដានកឹកកោចហ្មងហើយដោយសារតែមើលឃើញថាស្ថានភាពនៅប្រទេសកម្ពុជាយើងគឺទីមួយគឺសេដ្ឋកិច្ចគឺងើបឡើងដែលប្រជាពលរដ្ឋអាចប្រើប្រាស់ទូរស័ព្ទទំនើបនឹងបានហើយទីពីរគឺអ្នកជំងឺទឹកនោមផ្អែមហើយបញ្ហាជាតិស្ករនិងសម្ពាធឈាមនៅប្រទេសកម្ពុជាយើងគឺមើលទៅសម្បូរដែរដូច្នេះគឺថាខាងសកលវិទ្យាល័យភីគីកូរ៉េហ្នឹងគឺថាមកជួយសហការគ្នាដើម្បីចូលរួមចំណែកក្នុងនាមជាមិត្តជាភ័ក្រហើយជាបន្តសូមស្ដាប់ការលើកឡើងរបស់លោកវិជ្ជបណ្ឌិតសាស្ត្រាចារ្យដែលជាតំណាងភីគីកូរ៉េបាទសូមជើញអូនលៀបចំបង្កើតគម្រោងនេះដោយសារនៅស្រុកខ្មែរមានអ្នកជំងឺលឺឈាមហើយនឹងទឹកនោមផ្អែមច្រើនបាទតាំងពីចាប់ពីឆ្នាំ2002មកសាកលវិទ្យាល័យស៊ុនឈុនយ៉ាងមកស្ម័គ្រចិត្តគាត់ចង់កើតកម្មវិធីដែរវិជ្ជាបណ្ឌិតអាចឆែកព័ត៌មានសុខភាពអ្នកជំងឺរាល់ពេលតាមទូរស័ព្ទករណីដែរអ្នកជំងឺមានការគ្រោះថ្នាក់លោកគ្រូអ្នកគ្រូអាចខលមកពេទ្យព្យាបាលភ្លាមបានពិសាជំងឺទឹកនោមផ្អែមហើយនឹងដឺឈាមនឹងលោកគ្រូអ្នកគ្រូត្រូវឆែកយូរមិនមែនយើងព្យាបាលម្ដងជាភ្លាមទេបាទលោកវិជ្ជបណ្ឌិតតូចខុនវិញជានាយករងមន្ទីរពេទ្យប្រកាសសមៈហើយនឹងជាប្រធានផ្នែកជំងឺទឹកនោមផ្អែមលោកបានបញ្ជាក់ថាបងប្អូនដែលទទួលបានទូរស័ព្ទ smartphone នឹងគឺថាត្រូវពិនិត្យយ៉ាងហោចណាស់បាន2ដងក្នុងមួយថ្ងៃបន្តិច2ដងហើយ5ថ្ងៃនៅក្នុងមួយសប្តាហ៍វាមានអត្ថប្រយោជន៍តាន់ពេលតាន់លាសម្រាប់អ្នកជំងឺផងសម្រាប់មិនគេហៅថាបញ្ជាក់មនិតនៅក្នុងមន្ទីរពេទ្យដើម្បីតាមដានស្ថានភាពនេះទៅវិញទៅមកផងបាទសូមស្ដាប់ការគូបញ្ជាក់របស់លោកបញ្ជាក់មនិតតូចខុនបាទដែលជាទូទៅគឺនៅក្នុងកម្មវិធីនេះគឺជាការសាកល្បងលើកដំបូងដែលមន្ទីរពេទ្យប្រកាសសមៈយើងខ្ញុំសហការជាមួយនឹងសាកលវិទ្យាល័យសិនជុនយ៉ាងនៃប្រទេសកូរ៉េដែលខាងភីគីកូរ៉េគឺគេបានផ្ដល់សម្ភារៈទាំងអស់តែម្ដងដែលក្នុងនោះគឺមានទូរស័ព្ទដៃទំនើបហើយនឹងម៉ាស៊ីនវាស់ជាតិស្ករហើយនឹងសម្ពាធឈាមដើម្បីធ្វើការតាមដានឲ្យបានយ៉ាងហោចណាស់2ដងក្នុងមួយថ្ងៃរយៈពេល5ថ្ងៃក្នុងមួយសប្ដាហ៍ដើម្បីឲ្យដឹងថាតើកម្រិតជាតិស្ករនៅក្នុងឈាមនោះហើយនឹងសម្ពាធឈាមនោះស្ថិតនៅក្នុងកម្រិតប៉ុណ្ណាបើសិនជាកម្រិតជាតិស្ករនិងសម្ពាធឈាមមិនបានចុះដល់គោលដៅគឺគ្រូពេទ្យអាចដឹងនៅព័ត៌មានអស់ទាំងនេះហើយនឹងមានលទ្ធភាពធ្វើការព្យាបាលឲ្យបានត្រឹមត្រូវដើម្បីបញ្ជៀសនៅផលវិបាកដែលអាចកើតមានទៅថ្ងៃក្រោយបាទនៅទីពេលកោសមៈហ្នឹងគឺថាកំពុងគេសាងសង់អគារជំងឺទឹកនោមផ្អែមមួយមិនទាន់រួចរាល់នៅឡើយទេដើម្បីព្យាបាលជំងឺទឹកនោមផ្អែមនៅប្រទេសកម្ពុជាយើងជូនដល់បងប្អូនប្រជាពលរដ្ឋមានបញ្ហាប៉ុន្តែសូមអនុញ្ញាតបញ្ជាក់ដែរគម្រោងនៃការសាកល្បងតាមប្រព័ន្ធទូរស័ព្ទ smartphone ហ្នឹងគឺថារយៈពេល1ឆ្នាំហើយ19អ្នកដំបូងអញ្ចឹងបងប្អូនផ្សេងៗទៀតតិចទៅរោទូរស័ព្ទពីមន្ទីរពេទ្យនៅមន្ទីរពេទ្យណាបានជូនទេបាទអញ្ចឹងអធិស្ឋានគឺជាគម្រោងដំបូងសិនថាតើវាយ៉ាងម៉េចយ៉ាងម៉ាណាប្រសិទ្ធភាពវាបងអរគុណណាអញ្ចឹងពីកន្លងទៅនឹងភីគីកូរ៉េក៏បានមកភ្ជាប់ឲ្យគេហៅថានិយាយសាមញ្ញវីដេអូខនហ្វឺរិនដែលអាចឆ្លងឆ្លងគ្នាពីប្រទេសកូរ៉េមកប្រទេសកម្ពុជាទៅមកនៅពេលដែលហ្នឹងហើយវិភាគជំងឺហើយនៅពេលដែលវិជ្ជាមណ្ឌិតមានការតល់កន្លែងណាបច្ចេកវិទ្យាគឺសួរនាំតាមប្រព័ន្ធវីដេអូខនហ្វឺរិនហ្មងប៉ាំងប៉ាំងបាទ HD បាទ HD ទៀតថ្ងៃមុនយើងបានផ្សាយម្ដងរួចហើយបាទអរគុណអញ្ចឹងសូមអនុញ្ញាតបញ្ចប់ត្រឹមហ្នឹងហើយជូនព្រះទៅលោកបត្រាបន្តចុះខ្ញុំបាទមានរឿងបាទនៅក្នុងខេត្តស្ទឹងត្រែងបាទកន្លងមកហ្នឹងគឺរថយន្តយាយដុកមួយគ្រឿងត្រូវបានកម្លាំងសមត្ថកិច្ចជំនាញរដ្ឋបាលព្រៃឈើបានចាប់បានគណៈដែលរថយន្តមួយគ្រឿងនេះដឹកអង្គរពីលើ
ឈើពីក្រោមយើជួនគ្នាកំណាប់កាប់ខ្លួនហ្នឹងហើយហើយត្រូវបានរដ្ឋបាលព្រៃឈើភ្នំក្រហមសហការជាមួយនឹងកម្លាំងអាវុធហត្ថនៅចំណុចផ្លូវចូលឃុំស្រែក្រសាំងតាមផ្លូវជាតិលេខ7គាត់មកយកត្រួតពិនិត្យគាត់ដើម្បីត្រួតពិនិត្យថាមានអីខ្លះហើយដឹកអង្គអីច្រើនមែនណាដល់ពេលឆែកទៅមានអីឈើនៅពីក្រោមឈើពិនិត្យបានមន្ត្រីរដ្ឋបាលព្រៃឈើបញ្ជាក់ថាកម្លាំងចម្រុះបានឃាត់រថយន្តនេះបាននៅមុខវត្តអូច្រឡងក្នុងឃុំអូរិស័យកណ្ដាលស្រុកសៀមបូខេត្តស្ទឹងត្រែងហើយយកមកកាន់ទីតាំងថ្នាក់បណ្ដោះកូនឈើភ្នំក្រហមនៃសង្កាត់រដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងមូលហេតុដែលបានគេយកមកដើម្បីកសាងសំណឹងបន្តទៀតទៅតើឈើទាំងអស់នោះមានប្រមាណរាប់មកមិនឃើញប្រមាណមន្ត្រីដដែលបានបញ្ជាក់ថារថយន្តនេះលួចលាក់ដឹកឈើសន្លឹកប្រភេទធ្នង់ខ្នាតធំបាទចំនួន15សន្លឹកជារបស់ថៅកែធ្លាប់រកស៊ីបាទឈើក្នុងខេត្តដែលមានឈ្មោះថាគឹមស្រីរតបាទភេស្រីរស់នៅក្នុងក្រុងស្ទឹងត្រែងពូកែប្រើល្បិចគ្រប់ប្រភេទទៅចឹងវិញបាទដឹកអង្គលាក់ឈើយកតង់គ្រប់ចិត្តបាទចេញពីក្រុងស្ទឹងត្រែងបំរុងយកទៅលក់ឲ្យឈ្មោះនៅក្រៅខេត្តបាទដោះដូរពីខេត្តមួយទៅខេត្តមួយណាបើសមត្ថកិច្ចចាប់មិនបានក៏អាហ្នឹងវារួចទៅបាទតែទោះបីយ៉ាងណាក៏ដោយក៏សមត្ថកិច្ចលោកកំណត់បានមុខសញ្ញាគ្រប់ពេលវេលាដែរដោយសារតែពេលខ្លះគឺដឹងថាឈ្មោះវិភាគច្រើនដឹកយប់បាទដឹកអីចឹងត្រូវមានការថាចាប់ដើមខាត់អីរោគមើលទិនផលឬក៏អីផ្សេងផ្សេងចឹងថាតើមានដឹកជួយពិតប្រាកដមែនគាត់តែពាក្យប្រាប់មួយចំនួនក៏បានលើកឡើងថានៅពេលដែលសមត្ថកិច្ចចាប់នោះគឺបណ្ដាលឲ្យអ្នកខ្លះដែរអត់មានដាក់ដឹកជួយអីវិក្រមអីផ្សេងផ្សេងចឹងមានស្រើចឹងឬចុះឬឡើងវាអត់ចំណាយពេលហើយវាខាតដែរជួលគេមកជួយរើអីចឹងណាចឹងក៏និយាយរួមចាំច្បាស់ចាំអនុវត្តចាំអនុវត្តបាទសូមចាំនិយាយបើតាមព័ត៌មានខ្សឹបខ្សៀវខ្ញុំបើកបញ្ជាក់ថាព័ត៌មានខ្សឹបខ្សៀវគេដឹងចេះគេដឹងថានៅពេលដែលរថយន្តណាមួយដឹកឈើឬក៏ដឹកសត្វព្រៃដឹកអីខុសច្បាប់អញ្ចឹងណាគេដឹងតាំងពីដំបូងអើយហើយគេសិតតែបោះដៃមកខាងមុខថាតើយ៉ាងម៉េចអាមកហើយអូឥឡូវចេញទៅហើយចាប់ផ្ដើមប្រតិបត្តិការគេសិតដឹងអញ្ចឹងណាហ្នឹងរូបភាពខាងក្នុងដែលខ្ញុំខ្សឹបខ្សៀវគេលឺខ្សឹបខ្សៀវបើអរគុណឥឡូវសូមអនុញ្ញាតវិលមករឿងគេហៅថាការសិក្សារៀនសូត្ររបស់បងប្អូនសិស្សានុសិស្សវិញម្ដងដែលជារឿងសំខាន់ដែលយើងត្រូវស្វែងរកចំណេះដាក់ខ្លួនដើម្បីអភិវឌ្ឍទាំងខ្លួនយើងគ្រួសារយើងសង្គមជាតិយើងបាទមានន័យថាបងប្អូនសិស្សានុសិស្សមួយចំនួនបានជួបជុំគ្នាដើម្បីទទួលបាននៅបទពិសោធន៍ពាក់ព័ន្ធនឹងការសិក្សារៀនសូត្រហើយនឹងការជ្រើសរើសជំនាញសិក្សាបាទនៅវិទ្យាស្ថានសិក្សាខ្មែរដែលបើកហៅថានិយាយរួមយើងនិយាយសាមញ្ញសិក្ខាសាលាការផ្ដល់បទពិសោធន៍អំពីវិធីសាស្ត្រនៅក្នុងការសិក្សារៀនសូត្រការលើកទឹកចិត្តក្នុងការរៀនសូត្រហើយនឹងវិធីសាស្ត្រនៅក្នុងការជ្រើសរើសជំនាញសិក្សាថ្នាក់មហាវិទ្យាល័យថាតើយើងជ្រើសរើសជំនាញអីយកមករៀនឲ្យត្រូវនឹងតាមទីផ្សារឬក៏ត្រូវចំណូលចិត្តរបស់យើងអញ្ចឹងណាបាទអញ្ចឹងគឺថាបើកកិច្ចពិភាក្សានឹងផ្ទេរបទពិសោធន៍ទាំងនេះជូនដល់បងប្អូនបាទលោកសូមស្ដាប់លោកទើមអសុភ័ណ្ឌដែលជាប្រធាននៃវិទ្យាស្ថានសិក្សាខ្មែរបាទនិយាយអំពីសារៈសំខាន់នៃការបើកពិភាក្សារឿងបញ្ហាដែលខ្ញុំបានលើកឡើងមិនបាញ់បាទនិយាយផ្ដល់បទពិសោធន៍ក្នុងការជ្រើសជំនាញឯកទេសនៅមហាវិទ្យាល័យឬក៏កលឹះថ្មិចឲ្យរៀនឲ្យបានជោគជ័យរៀនប្រកែបាទយើងអញ្ជើញវាគ្មិនដែលជំនាញជំនាញមកជាគ្រូជំនាញជាអតីតសិស្សប្រកែដើម្បីមកចែកចាយបទពិសោធន៍យើងត្រូវបែងចែកម៉ោងពេលណាដែលយើងត្រូវរៀនមុខវិជ្ជាវិទ្យាសាស្ត្រពេលណាដែលយើងត្រូវរៀនមុខវិជ្ជាសង្គមព្រោះមុខវិជ្ជាពីរនេះអាចដូចគ្នាទេពេលណាដែលយើងក្រោកមើលមេរៀនពេលណាដែលយើងធ្វើលំហាត់អញ្ចឹងលំហាត់ធ្វើនៅពេលថ្ងៃម៉ោងទំនេរយើងធ្វើតែមុខវិជ្ជាមេរៀនយើងមិនទិញនៅពេលទីភ្លឺឬក៏ពេលជប់អាហ្នឹងជាកលឹះមួយហើយយើងស្វ័យសិក្សាជជែកដាក់លំហាត់គ្នាធ្វើទៅហើយយើងទៅរៀនស្វ័យសិក្សាហើយយើងស៊ូគ្រូគ្រូនៅសាលាយើងឆ្ងល់ហើយយើងសុគ្រូសុមិត្តភក្តិយើងដែលចេះដឹងសម្រាប់អ្នកដែលចង់រៀនឲ្យខ្លាចជាប្រកែបាទត្រូវដាក់គោលដៅថាយើងរៀនដើម្បីអីបើយើងអត់ដឹងថារៀនដើម្បីអីទេយើងក៏មិនខំប្រឹងរៀនដែរបាទប្អូនស្រីម្នាក់បានប្រាប់ខ្ញុំថាប្អូននៅពេលដែលបានចូលរួមនៅក្នុងកម្មវិធីហ្នឹងគឺធ្វើឲ្យប្អូនទី1គឺចង់រៀនបាទទៅមុខគឺមិនអស់សង្ឃឹមហើយអាចទទួលបាននៅបទពិសោធន៍ក្នុងការសិក្សាហើយនឹងការជ្រើសរើសជំនាញផ្នែកឧត្តមសិក្សាបាទអញ្ចឹងសូមស្ដាប់ការបញ្ជាក់របស់ប្អូនស្រីបន្តិចសិនបាទសិក្ខាសាលាថ្ងៃហ្នឹងគឺខ្ញុំទទួលបានបទពិសោធន៍យ៉ាងច្រើនពីសិក្ខាសាលាថ្ងៃនេះដោយសារតែសិក្ខាសាលាបានផ្ដល់នៅឯកទេសជាច្រើនដូចជាជំនាញដែលទីផ្សារយើងបច្ចុប្បន្នត្រូវការហើយនឹងមុខជំនាញដែលខ្ញុំចង់រៀនហើយខ្ញុំអត់ដែរដឹងពីមុនមកខ្ញុំអាចស្វែងយល់វាហើយខ្ញុំមានការចាប់អារម្មណ៍វាកាន់តែខ្លាំងឡើងបាទ
ជារួមត្រឡប់មកវិញសិក្ខាសាលានៅបានបញ្ជាក់ថាដើម្បីឲ្យយើងរៀនទៅទទួលបានជោគជ័យយើងត្រូវមានគោលដៅមួយច្បាស់លាស់ថាយើងចង់ធ្វើអីហើយបន្ទាប់មកយើងចាប់ផ្ដើមសួរខ្លួនយើងថាតើដើម្បីធ្វើអានោះកើតលុះត្រាតែយើងមានជំនាញអីគឺរៀននៅមហាវិទ្យាល័យណាសួរបន្តទៀតថាតើយើងរៀនមហាវិទ្យាល័យនងកើតលុះត្រាតែយើងបកែមុខបញ្ជាអ្វីខ្លះនៅថ្នាក់វិទ្យាល័យបើយើងចង់រៀនពេទ្យយើងត្រូវដឹងថាទី1ពេទ្យគឺគេត្រូវការមុខវិជ្ជាជីវវិទ្យាភាសាអីយ៉ាងជាដើមណាឧទាហរណ៍ណាយល់ច្បាស់បាទអញ្ចឹងអនុញ្ញាតសូមជូនប៉ុណ្ណឹងហើយជូនទៅលោកបត្រាមានអីដាក់មករឿងខ្លីរឿងខ្លីបន្តិចហ្នឹងគឺនៅក្នុងខេត្តសៀមរាបពាក់ព័ន្ធទៅនឹងវិស័យអប់រំដែរអប់រំគឺសាកលវិទ្យាល័យ Cambridge ចក្រភពអង់គ្លេសហ្នឹងគឺដើម្បីឲ្យចូលរួមដើម្បីចូលរួមចែករំលែកផ្ដល់ទុនធានមនុស្សបន្ថែមនៅក្នុងរាជរដ្ឋាភិបាលកម្ពុជារបស់យើងគឺសម្រាប់សហការជាមួយនឹងសាលាបាទសាលានេះសាលាអន្តរជាតិឈូឈប្រៃខេត្តសៀមរាបនិយាយចង់ថាចេញបាទហើយក្នុងនោះគឺដើម្បីផ្ដល់ឲ្យលោកគ្រូអ្នកគ្រូទាំងអស់បាទយកតាមស្តង់ដាពីសាលា Cambridge ផ្ទាល់តែម្ដងដើម្បីយកមកអនុវត្តប្រើប្រាស់សិស្សបរៀនសិស្សដល់សិស្សឲ្យមានគុណភាពខ្ពស់បាទមានលក្ខណៈស្តង់ដាអន្តរជាតិមួយជាមួយនឹងសាកលវិទ្យាល័យ Cambridge ដែរបាទអញ្ចឹងគឺការសិក្សាការបង្រៀនទាំងអស់ដែលសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Cambridge ហ្នឹងគឺយកមកបង្ហាត់បង្ហាញដល់គ្រូអ្នកលោកគ្រូអ្នកគ្រូនៅក្នុងសាលាខាងលើនឹងហើយការបន្ថែមពីលោកយឹមច័ន្ទវិសាលដែលជាសកលវិទ្យាការរងនៅសកលវិទ្យាល័យ South East Asia លោកបានមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលនេះគឺជាឱកាសមួយដ៏ល្អដែរសម្រាប់លោកគ្រូអ្នកគ្រូដែលបង្រៀននៅសាលាអន្តរជាតិឈូឆប្រៃខេត្តសៀមរាបបានស្វែងយល់ដឹងច្បាស់ពីរបៀបរបបប្រើប្រាស់សិភើភាសាអង់គ្លេសពីព្រោះថាមានក្បួនរបស់គេត្រូវប្រើប្រាស់នៅតាមសកលវិទ្យាល័យមួយចំនួនជាពិសេសនោះគឺ Cambridge លោកបានផ្ដល់ជំនាញបន្ថែមដល់លោកគ្រូអ្នកគ្រូនៅក្នុងសាលាអន្តរជាតិឈូឆប្រៃនេះហើយលោកក៏បានបន្តជំរុញដែរឲ្យលោកគ្រូអ្នកគ្រូបង្រៀននៅក្នុងសាលាអន្តរជាតិ Future Pride ខេត្តសៀមរាបត្រូវខិតខំបង្រៀនសិស្សឲ្យបានល្អប្រសើរព្រោះថាការបណ្ដុះបណ្ដាលធនធានមនុស្សនោះគឺនៅកម្ពុជាបច្ចុប្បន្នមិនគ្រាន់តែសម្រាប់បម្រើការងារនៅក្នុងប្រទេសប៉ុណ្ណោះទេគឺឥឡូវនេះគឺវាអាចបណ្ដុះបណ្ដាលធនធានមនុស្សត្រូវទៅលើផ្នែកទីផ្សារអាស៊ាននៅពេលខាងមុខបាទអញ្ចឹងដល់ពេលដែលយើងប្រើប្រាស់ភាសាអង់គ្លេសបានច្បាស់យើងមានជំនាញត្រឹមត្រូវបាទយើងមានស្តង់ដារពីខាងចក្រភពអង់គ្លេសមកខាងសកលវិទ្យាល័យ Cambridge នឹងគេសហការជាមួយនឹងសាលាអន្តរជាតិជួយជួយប្រៃនឹងវាឲ្យយើងមានសមត្ថភាពជំនាញបន្ថែមទៀតដើម្បីចូលទៅក្នុងទីផ្សារជ្រោកជាមួយគេបាទថែមទៀតអរគុណអញ្ចឹងចាំមើលបន្តិចទៀតខ្ញុំនឹងជម្រាបជូនថាតើអាស៊ានគេត្រូវការមុខជំនាញអ្វីខ្លះសម្រាប់ស្រូបយកកម្លាំងពលកម្មដើម្បីឲ្យបងប្អូនសិស្សានុសិស្សឬក៏និស្សិតនឹងគឺថាប្រឹងបដោតទៅលើបញ្ហាទាំងអស់នោះដើម្បីយើងអាចប្រកួតប្រជែងទីផ្សារការងារនៅក្នុងតំបន់បានអរគុណនៅពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនបន្តិចទៀតភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តវិញបាទសូមសម្រាប់បន្តិចសិន